มชีโคลาปันโดนีซีสราบทับคลันรอรนายบองสูมลิทไลสเรสรอชองชาลิมุยกริสันเตียงกลัยสาวสตาใบคายปนเนาะนั่งไอ้ปนนั่งละมอมติดดอกละใบชั้นน้ำอยู่อ่ะอ๋อเต้มันตึกดอกคายอ๋อดอกคายอ่ะแต่เรื่องเนี่ยครูหายบ้องตึกใบคายวันนั้นจ้าสำคัญแต่ไปโตจ้าอ๋อคุณว่ายมทลอบเทวจีไอ้เก๋บ้าไอ้กินยัยเหมือนเขาเขาบ้าเนี่ยครูกดทลอบเทวกันนะกรรมการการได้ชมประลองในขนมกรรมวิธีเป็นคณะกรรมการอ๋อเทวจีเนี่ยครูบังฮับบ้าบังวักบังวักบ้าเราจังเต้ก็ทลอบมดเนี่ยครูดับเฉียงบดฉลองฉลอยเหมือนคนเนิ่นแต่เนี่ยครูจ้าสำคัญแต่ไปตัดการเย่เลนสายพังจ้าเอาคนอะไรนี่ดีดีจมูกเนี่ยครูบนต่อติดเอาคนบ้างจ้าในเมตตาตาลีติดจุดเด็ดสูงดอกเทียนจ้าเพราะพี่มีตาดันหายข้างดันหายไปจากสงสารออกจากในต้องตายเปลี่ยนจังเมตตา
គ្រប់គ្នាមានការដឹងហើយដល់ដឹងហើយតែចុះសង្សារអស់ចាអ្នកគំថាឲ្យគ្នាអញ្ចឹងបាទអូសតតែកុំកុំមិនហ្នឹងពិសេសមែនតើកុំកុំមកមកពីខែណាស្រុកណាគេហៅថាកុលាបៃតងខ្មាស់គេដល់កហ្មងអត់ទេបងអ្នកបងមកពីក្រោយអត់ដឹងសោះថ្ងៃនេះសត8 13ហៀងប៉ុនគ្នារៀងប៉ុនប៉ុនគ្នាហើយសត្វតែបុផាហើយសត្វតែបុផាតែខ្ញុំសម្រាប់ចិត្តយកមួយណាស់តែខ្ញុំខ្ញុំមិនយកកដាលទេទៅផុតចឹងយកបុផាកដាលនេះមើលទៅរីកស្រស់កំពុងតែបើប្រៀបធៀបពេលល្ងាចស្មាត់នេះរីកឡើងតើបងចង់បេះមួយណាទាំង4ហ្នឹងទាំង4ទេទាំង4ទៀតហ្នឹងអត់ទេសុំគួយគុណមើលសុំគួយគុណពីក្រោយសុំគួយគុណកុំគិតយូរពេកចាបងពិបាកសម្រាប់បងប្អូនយកមួយណាចេះបើស្អាតស្អាតយ៉ាងនេះនោះអូយពិបាកបើយកទាំង4ទៅបងខ្ញុំមិនយកទាំង4ទៀតយកទាំង4យកទៅធ្វើអីទៅលោកប្រាប់ទីមើលអូទាហោះតែគេអត់យកទាំង4យកទៅចែកវេនចែកវេនអីគេចែកវេនគាត់ដាំបាយស្លធ្វើមហូបអីចឹងទៅណាធ្វើឲ្យណាគេបាទធ្វើឲ្យណាគេធ្វើឲ្យខ្ញុំអធិស្ឋៃអធិស្ឋៃមានលុយប្រមាណក្នុងទូដៃអូយនិយាយបាត់ល្អមកអើពួកខ្ញុំនេះគេថាប្រាក់ខែចា4ខ្ទង់ប្រាក់ខែ4ខ្ទង់មិនទៅយើងអត់ទេយើងនិយាយនេះលក្ខណៈថានិយាយពីរបៀបថាសម័យដែលយើងអត់ទាន់ចេះចាយលុយបាទចាកាលពីប្រេងនាងកាលពីប្រេងនាងតែនេះបច្ចុប្បន្នបងញាក់ឡើងអរគុណច្រើនអរគុណបងប្អូនទៅទៅទៅថាវត្តមានចាចូលដល់បានជ្រៀងបាត់ឆ្លងឆ្លើយស្រីស្រីដូចគ្នាហើយខ្ញុំតួក្មេងជាងគេឥឡូវសុំសម្លេងស្វាគមន៍ខ្លាំងខ្លាំងទាំងអស់គ្នាចាពីព្រោះថាអត់ដែលមានឱកាសអញ្ចឹងយើងបានជួបជុំគ្នាដូចថ្ងៃនេះទេចាជាកិត្តិយសថ្ងៃនេះមានឱកាសបានបកស្រាយចម្រៀងជាមួយនឹងអ្នកគ្រូគឺថារំភើបហើយជាកិត្តិយសខ្លាំងមែនតើចាចាឥឡូវពេលនេះមានអីនិយាយទៅកាន់បងប្អូនយើងទាំងអស់គ្នាចាចាប់ផ្ដើមពីអ្នកបងមុនចាចាអរគុណដល់ស្ថានីយ៍ទូរទស្សន៍ហងមាសចាអរគុណដល់ទស្សនិកជនដែលតាមដាននៅតាមគេហដ្ឋានឬក៏នៅទីនេះដែលខំចំណាយពេលវេលាជាពិសេសអរគុណដល់បងប្អូនដែលនៅបណ្ដាខេត្តឆ្ងាយឆ្ងាយចាសូមអរគុណច្រើនហើយក៏សូមជូនពរធ្វើដំណើរទៅតាមផ្លូវទីចិត្តទីឆ្ងាយសូមឲ្យមានតែសុវត្ថិភាពសេចក្តីសុខនៅក្នុងក្រុមគ្រួសារអរគុណចាបាទអរគុណបាទកញ្ញាបាទចានេះខ្ញុំថ្ងៃនេះពិតជាមានអារម្មណ៍ថារំភើបខ្លាំងមែនទែននៅបានបកស្រាយជាមួយអ្នកគ្រូនិងអ្នកគ្រូហើយចាគាត់សិនជាជា idol របស់ខ្ញុំតាំងពីទូចទូចមកហើយថ្ងៃនេះខ្ញុំបានឈរជើងជាមួយគាត់ហើយជើងបដាព្រឺសបល់បដាបងអើយរំភើបមែនទែនចាជាចាសប្បាយចិត្តខ្លាំងសប្បាយចិត្តឡើងញ័រខ្លួនមកហើយទៅក្រុមបាទនេះគឺជាអារម្មណ៍ពិតណាចាចាទៅក្រុមការលេងសំតិចណាការលេងសើចរបស់ខ្ញុំឲ្យសុំបកកែកុំបកកែប្រកាន់អីណាអូនណាចាខ្ញុំចាខ្ញុំមានតែអ្នកគ្រូទេកុំឲ្យបកកែប្រកាន់ខ្ញុំព្រោះដោយសារខ្ញុំអាយុតិចជាងច្រើនណាចាអញ្ចឹងចាឲ្យជាចុងក្រោយនេះខ្ញុំក៏សូមថ្លែងអរគុណដល់បងទាំងពីរចាឲ្យបងទាំងអស់គ្នាក៏ដូចជាអរគុណដល់ស្ថានីយ៍ទទួលហងមេដែលបន្តតែផ្ដល់កិត្តិយសដល់រូបនាងខ្ញុំមកចឹងកញ្ញាក៏ដូចជាបងប្អូនទាំងអស់គ្នាដែលផ្ដល់ពេលវេលាដ៏មានតម្លៃចូលរួមនៅទស្សនានៅទីនេះផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានហើយជូនពរឲ្យជួបសុខសាន្តទាំងអស់គ្នាចាអរគុណចាចុងក្រោយវីសាចាចុងក្រោយអរគុណដល់ពូមេដែលបានផ្ដល់ជាស្នូលទេដែរស្នាមញញឹមដល់គ្រប់សិល្បករទាំងអស់ហើយជូនពរឲ្យពេលត្រឡប់ទៅគេហដ្ឋានវិញប្រកបដោយសុវត្ថិភាពពិសេសគឺមានសុភមង្គលក្នុងក្រុមគ្រួសារចាទាំងអស់គ្នាផងចាអរគុណចាសូមស្នូលទេដែរលើកទឹកចិត្តខ្លាំងខ្លាំងទាំងអស់គ្នាអរគុណឥឡូវនេះពេលវេលារបស់យើងបានឈានមកដល់ទីបញ្ចប់ទៅហើយជាចុងក្រោយជូនពរឲ្យដាក់កិត្តិយសទាំង3រូបមានសុខភាពល្អហើយទទួលបានការគាំទ្រកាន់តែខ្លាំងនៅក្នុងបេះដូងទស្សនិកជនជារៀងរហូតទៅចាអរគុណគណៈនេះកម្មវិធីតន្ត្រីពិសេសសូមអរគុណសូមគោរពលាជួបគ្នានៅសប្តាហ៍ក្រោយជាបន្តទៀតសូមគោរពជូនពរបងប្អូនទាំងអស់សុខភាពល្អសម្ដាំងល្អសុខភាពល្អតាមលើការវិលត្រឡប់ទៅគេ